สู่ស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរល្អមើលស្ទូឌីយោវិលមកជួបគ្នាសារជាថ្មីជាមួយនឹងសាច់រឿងថ្មីទៀតហើយណាបាទដើម្បីផ្ដល់សេចក្តីអត្ថាធិប្បាយចែកជូនពុកម៉ែបងប្អូនទាំងឡាយមិនថានៅទីជិតឬក៏នៅទីឆ្ងាយក្នុងន័យដើម្បីឲ្យបានទស្សនីយភាពសប្បាយសប្បាយអរទុកកង្វល់ទាំងឡាយឲ្យបានល្ហែលល្ហោយបាត់ភាពនឿយណាយនោះគឺរឿង Hero Dog ដែលយើងបកប្រែជាភាសាខ្មែរហ្នឹងថាវីរៈបុរសឆ្កែចង់នឹងថារឿង
ុកម៉ែបងប្អូននឹងទៅចុចទៅលើពាក្យក្រហមដែលមានសរសេរថា Subscribe ឬក៏ភាសាខ្មែររបស់យើងនឹងគឺនិយាយថាជីវបន្ទាប់មកចុចប៉ក់ទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពេលក្រោយទៀតណាបាទសាច់រឿងដំបូងរបស់យើងនឹងបានបង្ហាញអំពីកុមារាម្នាក់មានឈ្មោះថាឆាលីដែលគេកំពុងទៅជិះកង់កំសាន្តនៅកន្លែងមួយជាមួយនឹងគីគីរបស់គេហើយជារឿយៗពួកគេតែងតែទៅណាក៏ទៅជាមួយគ្នាដែរជាមួយនឹងគីគីរបស់គេនឹងភាសាតែគីគីរបស់គេនឹងគឺមានភាពវៃឆ្លាតខ្លាំងណាស់ពេលនោះផងដែរនឹងមានអ្នកមីងម្នាក់គាត់កំពុងតែយកអេវ៉ាន់សម្ភារៈរបស់គាត់នឹងដាក់ចូលទៅក្នុងឡានហើយរំពេចនោះស្រាប់តែមានចោរម្នាក់រត់ហេកប់មកកញ្ចក់កាបូបរបស់គាត់បន្ទាប់ពីចោរនោះបានឆក់កាបូបរបស់អ្នកមីងនោះហើយភ្លាមៗនោះគីគីវៃឆ្លាតរបស់ឆាលីនឹងក៏បានសហការគ្នាដើម្បីដណ្ដើមយកកាបូបនោះមកវិញដោយគីគីទី1ឈ្មោះថាសេមសាន់ពណ៌សនោះបានយកកន្ត្រកដាក់អេវ៉ាន់នឹងរុញបំបុកចោរដើម្បីឲ្យចោរនោះដួលលើកន្ត្រកនោះបន្ទាប់មកកន្ត្រកនោះក៏បានទៅបុកនឹងកំណរសម្រាមពេលនោះគីគីមួយទៀតឈ្មោះថាហឺគីលបានទៅខំចោរនោះមួយចង្កូមចំណែកឯសឹមសាន់នឹងបានយកកាបូបនោះឲ្យអ្នកស្រីនោះវិញពេលនោះធ្វើឲ្យអ្នកស្រីនោះសប្បាយចិត្តនិងស្ងប់ស្ងែងជាខ្លាំងទៅលើសឹមសាន់ហើយនឹងហឺគុលដែលពួកគេនឹងមានសមត្ថភាពទៅយកសម្ភារៈឲ្យគាត់វិញអញ្ចឹងណាសាច់រឿងបន្ទាប់របស់យើងនឹងបានបង្ហាញអំពីចនខលតុនគាត់គឺជាម្ចាស់ឧស្សាហកម្មថ្នាំជក់ដ៏ធំមួយកំពុងតែប្រជុំជជែកគ្នាចង់ចាប់ឆាលីដែលជាកូនរបស់លោកហារីនឹងធ្វើជាចំណាត់ខ្មាំងដើម្បីគំរាមកុំឲ្យលោកហារីនឹងធ្វើជាសក្ខីកម្មប្រឆាំងនឹងអតីតនាយកជក់របស់លោកចនខលតុនដែលពួកគេត្រូវឡើងតុលាការតទល់គ្នានៅថ្ងៃខាងមុខដោយសហការជាមួយចៅពីរនាក់ដែលមានឈ្មោះថា Thomas Garner និង Brand Sergi ពេលនោះដែរថ្ងៃដែលលោក Harry ហើយនិង Shelley ត្រូវឡើងតុលាការនឹងបានមកដល់ហើយពេលនោះតម្រូវឲ្យពួកគេចាក់ចេញពីផ្ទះដែលទុក Charlie ហើយនិងអ្នកបម្រើរបស់គាត់ដែលមានឈ្មោះថា Maria នៅជាមួយនឹង Charlie ពេលដែលលោក Harry និងប្រពន្ធរបស់គាត់បានចេញផុតនោះចៅពីរនាក់នោះក៏បានមកដល់ពួកគេបានធ្វើសកម្មភាពកាច់សោទ្វារផ្ទះរបស់លោក Harry នឹងចូលបានចាប់ Maria ជាអ្នកបម្រើក្នុងផ្ទះនោះដោយបិទមាត់និងស្គត់និងចងដៃរុញបញ្ចូលក្នុងបន្ទប់និងយកតុកនឹងរុញទប់ទ្វារពីក្រៅមិនឲ្យចេញទៅក្រៅរួចទេបន្ទាប់ពីចៅនោះបានចាប់ Maria ជាអ្នកបម្រើក្នុងផ្ទះនោះរួចហើយពួកគេក៏បានឡើងទៅលើដើម្បីចាប់ Charlie ពេលនោះឃើញ Charlie នឹងកំពុងតែលេងហ្គេមហើយក៏បានចាប់បិទស្គត់និងចងដៃចងជើងចាប់ដាក់នៅលើឡានហើយសាច់រឿងបន្ទាប់របស់យើងនឹងក៏បានបង្ហាញអំពីសកម្មភាពនៃការធ្វើដំណើរតាមដងផ្លូវរបស់លោកហារីហើយពេលនោះដែរក៏មានកូនចៅរបស់លោកចនខលតុនដេញតាមពីក្រោយនឹងបានគំរាមលោកហារីមិនឲ្យប្តឹងប៉ូលីសទេបានមិនដូច្នេះទេលោកចនខលតុននឹងបញ្ជាឲ្យចៅនោះសម្លាប់កូនរបស់លោកហារីដោយទាមទារឲ្យលោកហារីនឹងបញ្ជាអំពីភាពស្អាតស្អំសម្រាប់ឧស្សាហកម្មថ្នាំជក់របស់លោកចនខលតុនដោយបញ្ជាឲ្យកូនចៅរបស់គាត់តាមលោកហារីរហូតដល់កន្លែងចនខលតុននឹងណាត់ជួបដើម្បីធ្វើលិខិតបញ្ជាអំពីភាពស្អាតស្អំនោះហើយសាច់រឿងបន្ទាប់របស់យើងនឹងបានបង្ហាញអំពីសកម្មភាពនៃចៅពីរនាក់ដែលបានចូលលុកលុយផ្ទះរបស់លោកហារីនឹងបន្ទាប់ពីចាប់ឆាលីចូលឡានរួចហើយនឹងចៅពីរនាក់នោះក៏បានគិតថាពួកគេនឹងបានភ្លេចសោនៅក្នុងផ្ទះរបស់លោកហារីនឹងសោនោះគឺសោឡានហើយនឹងសោផ្សេងផ្សេងទៀតហ្នឹងតាមពិតសោនោះពួកគេមិនមែនភ្លេចឬក៏មិនមែនជ្រុះទេគឺត្រូវបានហើកុលនឹងលួចពំយកទៅលាក់ក្រោយមកសេមសុនហើយនឹងហើកុលនឹងពួកគេក៏បានសហការគ្នាប្រមាញ់ចៅនោះដោយបានរៀបចំអន្ទាក់ចាក់ប្រេងម្យ៉ាងធ្វើឲ្យរអិលបន្ទាប់ពីចាក់ប្រេងរួចហើយនឹងពួកគេក៏បានយកម្សៅធ្វើនំនឹងទៅត្រៀមចាក់នៅពីលើកង្ហារដើម្បីឲ្យហុយ
ឈុតបន្ទាប់នៃសាច់រឿងរបស់យើងនឹងបានបង្ហាញអំពីហារីហើយនឹងភរិយារបស់គាត់កំពុងតែរត់គេចពីកូនចៅរបស់លោកចនខលថុននៅក្នុងប្រលានយន្តហោះមួយពេលនោះដែរពួកគេក៏បានរត់គេចបានសម្រេចអូខេបន្ទាប់ពីនោះមកយើងងាកមកមើលសកម្មភាពរបស់វីរៈបុរសយើងវិញថាតើគេកំពុងតែធ្វើអ្វីបន្តទៀត តោះយើងទស្សនាទាំងអស់គ្នាពេលនេះយើងឃើញថាចៅពីអ្នកហ្នឹងក៏កំពុងតែលបចូលមកដែរហើយចំណែកអេហេរ៉ូរបស់យើងហ្នឹងក៏កំពុងតែមួយណាមួយឲ្យចៅនោះចូលមកដែរគេចូលមកមែនគឺថារអិលធ្លាក់ចូលទៅក្នុងចានមង្គុលតែម្ដងយើងឃើញថាអន្តៈរបស់គេហ្នឹងពិតជាមានប្រសិទ្ធភាពមែនតើអូខេក្រោយតែពេលជោគជ័យហ្នឹងពួកគេក៏បានហាយហ្វាយជាមួយគ្នាក្រោយពីឃើញថាចៅហ្នឹងបានចូលក្នុងអន្តៈទី1ហើយ រ៉ូរបស់យើងទាំងពីរហ្នឹងក៏បានរៀបចំនៅអន្តៈទី2ដោយពំចង្កោមសោនោះដើម្បីឲ្យចៅពីរនាក់ហ្នឹងដេញតាមចាប់ហើយក្រោយមកពួកគេក៏បានជួបប្លង់ឌួលទូដាក់អីវ៉ាន់ទាក់ជើងនឹងហោះទៅលើតុកស្ទើរតែបាក់ចង្កេះទៅហើយហើយចំណែកឯលោកចៅម្នាក់ទៀតហ្នឹងក៏បានធ្លុះក្បាលចូលផ្ទាំងគំនូរដកចេញហ្នឹងសឹងតែមិនបានបន្ទាប់ពីកន្លងផុតទៅនៅអន្តៈទី2ហើយអន្តៈទី3ក៏បានឈានចូលមកដល់ពេលនោះដែរគឺថាហឺកុលហ្ន
ើញថាចៅពីរអ្នកនោះនាំគ្នារត់ដេញតាមហឺរ៉ូតូចរបស់យើងដែលមានឈ្មោះថាហឺកុលនឹងដើម្បីយកសោតែចាប់ហ្វ្រាំងអត់ទាន់ក៏បានបណ្ដាលឲ្យជ្រុលទៅចំពប់ជើងនឹងទូដាក់សម្ភារៈបណ្ដាលឲ្យដួលកាប់មុខចំណែកឯចៅម្នាក់ទៀតនោះក៏បានធ្លុះចេញទៅក្រៅចូលទៅក្នុងអាងហែលទឹកធ្វើឲ្យគេនឹងសាមជោគតែម្ដងបន្ទាប់ពីអន្ទាក់ទី4កន្លងផុតទៅនឹងចូលដល់អន្ទាក់ទី5យើងឃើញថាហឺកុលនឹងបានយកកញ្ចប់ម្សៅដាក់ពីលើកង្ហារដើម្បីបញ្ឆោតឲ្យចៅនោះចូលមកពេលដែលចៅនោះចូលមកហ្នឹងគេក៏បានចាក់ម្សៅនោះចូលទៅលើកង្ហារនោះហើយក៏បានហុយពេញមុខចៅនោះតែម្ដងយើងមើលទៅគឺពិតជាគួរឲ្យអស់សំណើចនិងស្ញប់ស្ញែងមែនតើនៅភាពវៃឆ្លាតរបស់ឆ្កែយើងទាំងពីរហ្នឹងបន្ទាប់ពីនោះមកសាច់រឿងបានបង្ហាញអំពីសកម្មភាពរបស់លោកហារីហើយនិងភរិយារបស់គាត់បន្ទាប់ពីរត់គេចពីកូនចៅរបស់លោកខុនតុនបានសម្រេចហ្នឹងគេក៏បានជិះតាក់ស៊ីមួយដើម្បីវិលត្រឡប់មកផ្ទះវិញក្នុងពេលនោះដែរហ្នឹងគាត់ទាំងពីរមានការប្រញាប់មែនទែនព្រោះតែបារម្ភអំពីកូននៅក្នុងផ្ទះមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេពួកគេក៏បានប៊ូស driver នោះប៊ូសហ្នឹងគឺគាត់ថាជំរុញណាជំរុញឲ្យអ្នកបើកឡានហ្នឹងឲ្យលឿនបន្តិចប៉ុន្តែអ្នកបើកឡាននោះនិយាយថាអីលឿនបានទេឥឡូវនេះផ្លូវរៀងច្អៀតហើយនឹងខ្លាចប៉ូលីសចាប់ពេលនោះដែរនឹងពួកគេប្តីប្រពន្ធទាំងពីរនាក់ក៏បានហុចលុយឲ្យថែមទៀតចឹងទៅបន្ទាប់ពីឲ្យលុយទៅ driver នោះហើយនឹងពួកគេពិតជាបានលបឿនដូចចិត្តមែនគឺថា driver របស់យើងនឹងបើកដូចហោះតែម្ដងធ្វើឲ្យ Harry ហើយនឹងប្រពន្ធរបស់គាត់នឹងស្ទើរតែបាក់សក់ទៅហើយបន្ទាប់មកសាច់រឿងក៏បានបង្ហាញអំពីសកម្មភាពចៅទាំងពីរនោះទៀតហើយក្នុងពេលនោះដែរនោះចៅនោះក៏បានព្យាយាមទៅយកឧបករណ៍ម្យ៉ាងនៅក្នុងឡានរបស់ពួកគេហ្នឹងដើម្បីមកជួយសង្គ្រោះចៅម្នាក់ទៀតដែលជាប់ក្បាលនៅជញ្ជាំងពេលដែលទៅនឹងស្រាប់តែឃើញសោនៅក្នុងឡាននោះចៅនោះមានភាពត្រេកអរមែនទែនដោយសារតែឃើញសោនោះនៅក្នុងឡានរបស់គេពេលដែលគេលូកដៃរៀបនឹងយកសោនោះស្រាប់តែសែមសាន់នឹងមកពីក្រោយតមួយចង្កូមចំព្រះកន្ធីងចៅនោះធ្វើឲ្យចៅនោះស្រែកពេញផ្ទះតែម្ដងបន្ទាប់ពីនោះមកនឹងរូបភាពបានបង្ហាញអំពីសែមសាន់របស់យើងគេកំពុងតែរវែជើងមកចេញទឹកនោមព្រមចារារបស់គេហ្នឹងចាក់បញ្ចេញទឹកនោមព្រមចារារបស់គេនឹងដាក់ក្បាលចៅនោះធ្វើឲ្យចៅនោះខឹងនឹងខូចចិត្តមែនទែននឹងសារតែទង្វើរបស់គីគីរបស់យើងនឹងធ្វើឲ្យចៅនោះទទួលទណ្ឌកម្មផ្ទួនផ្ទួនបែបនេះក្រោយមកទៀតនេះយើងឃើញថាចៅម្នាក់ទៀតបានទៅយកប៉ែលមួយមកជួយសង្គ្រោះគ្នាគេដែលកំពុងជាប់ក្បាលនឹងជញ្ជាំងនោះពេលនោះនឹងគ្នាគេក៏បានយកប៉ែលនោះសំពងចំកណ្ដាលក្បាលឬសូនប៉ែដល់ស្ទើរក្បាលមកប៉ែបានធ្វើឲ្យចៅម្នាក់ទៀតនឹងរួចខ្លួនពីជាប់ការជាប់ជញ្ជាំងនឹងក្រោយមកនឹងពួកគេក៏បានដឹកឆាលីចាក់ចេញទៅហើយពេលនោះដែរហើកុលក៏បានយកឈ្នុកញុកប្រហោងកំពុងស៊ីម៉ាំងឡាននោះដើម្បីកុំឲ្យឡាននឹងដំណើរការយើងងារមកមើលសាច់រឿងរបស់យើងបន្តមកទៀតនឹងគឺបង្ហាញអំពីលោកហារីហើយនឹងប្រពន្ធរបស់គាត់បានមកដល់ផ្ទះរបស់គាត់ស្រាប់តែមានការភ្ញាក់ផ្អើលមែនទែនដោយសារតែក្នុងផ្ទះរបស់គាត់នឹងមានភាពរញ៉េរញ៉ៃ
hay ở khơi Charlie thì khơi tại Maria đã chỉ nhận bom ra bỏ quạt nâng từ ban chào nu ban chấp đã không một tốp hay quạt của ban ở rụng đó ở Maria nu cày pi rụng đó ở Maria hay đang quạt của suôn ông Maria tha ở Charlie nâng từ nào hay Maria của ban gặp tha ở đằng thế để xa tại quạt nâng ban từ chào nu chấp chong hay do quạt đã cho từ không một tốp quạt ở đằng đường ấy tiệt tê សាច់រឿងបន្ទាប់នឹងបានបញ្ចាំងអំពីចោលពីអ្នកនោះបានធ្វើដំណើរតាមផ្លូវតែឡាននោះត្រូវបានរលត់ដោយសារតែបំពង់ស៊ីម៉ាំងឡាននោះត្រូវបានបិទជិតដោយសារតែហឺគុលយកខ្នប់ញប់ហ្នឹងណាក្រោយមកក៏មានប៉ូលីសម្នាក់មកដល់ហើយក៏សួរនាំតែអេឯងឯងបានយកឡានមកឈប់ក្រដាផ្លូវដាល់អីហ្នឹងបន្ទាប់មកបានចោលរបស់បានប្រាប់ថាអត់ដឹងទេដោយសារឡានហ្នឹងវាខូចក្រោយមកប៉ូលីសក៏បានរៀបឡានទៅវិញប៉ុន្តែត្រូវបានសឹមសាន់ហើយនឹ
ពេលនោះបលិសនោះវាអត់ដឹងអីទេហើយអាចោលពីណានោះបានមកដេញហើកុលហើយនឹងសំសិនចេញក្រោយពីដេញសែមសាន់ហើយនឹងហើកុលចេញនឹងអាចោលហ្នឹងក៏ឡើងឡានរបស់វាវិញហើយចំណែកបលិសនោះក៏រៀបឡើងឡានទៅវិញដែរក៏ប៉ុន្តែឃើញឈ្នុកហ្នឹងយកក្នុងឡានរបស់អាចោលហ្នឹងហើយក៏បានទៅប្រាប់អាចោលហ្នឹងថាអេឡានឡានរបស់ឯងខូចនេះឫសាតែវាមានឈ្នុកក្នុងពុងស៊ីម៉ាំងនេះអត់ចេះមើលមែនណាអញ្ចឹងមកចេះដាក់ឈប់ក្រាបផ្លូវហ្
tạm biệt tới bởi lý mà phép xa thả là năng về miền sọc mì này chẳng mà lột hay phê nô cháu nó gặp anh thảo ở con chân bông nhóm mưa mảnh mưa ọt sọc bông chẳng cảm ơn ngày nào nó dừng đặng chú ấy bông chụp chung khí thế cái mốc của lý nó gặp anh bác lan chạy trên tư để thôi ôi hơi rô thằng phi rồi bao giờ nó khô chật mình tên để mình ai chui ở vây đó mà chạc luôn bà nó cái mốc tiết nó cho thằng phi nó gặp anh bác lan chạy trên tận đây bây giờ bọn bạc bạc nó nghĩa một hàng cái của khơi nhờ kì kì bởi dưỡng nên không lan đai phơi cho thằng phi này nó phơi lần trong lịch nâu hai có bán chọc lan hai có đánh ở xem săn hay nâng ở hơi cô lưng chênh bị không lan thôi ai bộ kê đúng vừa tại ở thằng không tiết hai liêm phim nụ đài nâng bộ kê không rút tạm lan đấy mà ta rút ở toàn tê sẽ được một tốp nó nhìn khơi anh ta bộ chào nó có bán nôm chà lý nâng cho tự không tè mùi hỏi bán chập chà lý nâng chong nó không ở tè mùi nâng một tốp mốc bộ kê nâng có bán chạ sao vì cao hay từ bản tục của chào riêng riêng luôn rút phê bản tốt mình sạch đưa nên khơi tham miên lan mỗi chi xâm đại từ tia chào nó hai bên đá đang xem sân nâng ở hơi cô nó có bán ở rút tam cao hai cô bán tạo đó khen nụ đài cái phi tạo đó đang xem sân mình một ngon dù tế của bán cái đấy cho được nông ở khen nó hỏi của bán chùm nâng chà li đại gặp bông ở chọc chùm nông bên nó xem sân của không ra mọt rồi bọc luôn nâng chui xa ra chùm nông nô hai sạch đưa nâng bán bằng hai tí đây bằng hai nhóm phi hơi cô mà đó bán từ lúa chứ mọ bom cả bộ cháu nó làm bay bình chót cháu nó ai ở đánh tam vậy tới ở hơi cô nước bất dịch lại mình tên ban xâm ra khu nước từ tôm nửa lơ cần trọ bạc ca đại chua nửa tì pua thưa ai cháu nó châu ngọt đó này hai của ban ai kia cháu mẹ tiết chui chui chập chương chẳng nữa chui chập chương hai đây đứng từ chập ở hơi cô nước bàn tay nơi từ chập bán và top mó xem son nó của ban tranh pi ở khleang hai của ban một đào tụt cháu nó đây của ban từ khăm cặp bạch cụt bị cày chào nó thôi ấy chào nó phải lên kia kia mà nè tiếp lại tại đó đây từ tại bật bằng chỉ vật hai pro ta mới tới viện của đá bên top bằng tiền đang xem son ban do tu được sao pi không mình tụt chào nó giờ tại ở charlie đã bị tẹt tông cru sa hai đường vừa lia một chui bộ kê pi nụ đài đang ở hơi cố của ban sai chỉ mong bằng hai tại ở charlie hai pi nụ charlie của ban rồi luôn hai cửa rất chênh thật cay pi đại rất chênh cay đang chào nó có sờ qua chỉ tụt đánh tam bàn tay từ ban charlie đang do đong chào tụt đang do từ sầm phong chào nó lại tập prong phim phim hai pe nút của ban khơi bồi lên một đạo đai của ban chập chào từng pi nè nó từ cục prey so nó từ cây mọc rùa xa rồi ban lục hari nó của ban rùa nơi sọc san lang vinh ngày muối nó mà đai rồi ban charlie ban nom charlie nó từ lên cặp bông phai muối hiện nay từ đó nó phu kê của ban sầm nai sầm nạc nè chỉ muối nó nẹp ba cặp pal sùa sọc tục khnì ấy chẳng từ hai con ông sai đứa nó phải hai chi nè ba cặp pal nó cứ chia bông pol rồi bao hở mà đai charlie nó hay mình to pinu mọc rùa phe ban bằng hai nhóm pi lục ta đai stu tray nó ban stu tray ban tray về đại quan không sửa hoa tiền trai lưu mao nó của ban tẹt thọ hay của ban chơi nó thẹt cho được không tắc về nô đài nó thưa ở xem san hay đứng hơi cô nó nợ sốc đi của ban bắc phía lan trên thực cao của ban tu từ do cửa bông nó họ từ ao ta nó là bay chui sang kêu hai chỗ này hơi cô nó của ban không pru hai mình nước mình đi chẳng có nào chui mưa hay chui sang lục ta nó lang một lượt cục quanh.
ក្រោយពីសង្គ្រោះអាយុជីវិតលោកតាហើយនឹងលោកតាក៏បានអរគុណហើយមានចិត្តរំភើបមែនទែនចំពោះសាមសានហើយនឹងហើកុល Hai pe no dai ko min ne ka sai min ai mok sompheak kru sa dai ban chinchom ha kul hai nang sem san chang na hai ko ban da ngi oi sem san hai nang ha kul nang tha chi hero dog nu tae mdoang teu okun puok mai bong pon dai khom tam nan thosana pi dam no chop sangkum tha puok mai bong pon chuai choch like nang subscribe dambei tu ban video thmey thmey pe krai tiet okun chran chmueb lie bye bye